បាទសួស្តីបងប្អូនសិក្សានុសិស្សទាំងអស់គ្នាវិលមកជួបគ្នាសារជាថ្មីបន្តទៀតតែថ្ងៃនេះយើងនឹងសិក្សាទៅលើភាសាអង់គ្លេសគឺ my dream. My dream គឺថាក្តីស្រមៃរបស់ខ្ញុំបាទនៅក្នុងក្តីស្រមៃរបស់ខ្ញុំអញ្ចឹង my dream, dream យើងថាក្តីសុបិនការសុបិនស្រមៃ my គេថារបស់ខ្ញុំ my dream ក្តីស្រមៃរបស់ខ្ញុំបាទឥឡូវយើងធ្វើការអានអត្ថបទរបស់យើងហើយយើងចាំទៅរកពាក្យទំនិញមួយចំនួនដែលមានអឺដែលយើងនឹងធ្វើការបកប្រែបាទយើងអានអត្ថបទខ្លីរបស់យើងសិនមក My dream help me imagine the kind of future I want to build. One of my biggest dreams is to grow into a confident and kind person who make a positive difference. I dreams of learning many new things so I can use my skill to help others. I also hope to travel to different countries and experience new culture. And other dream I have is to work in a job I enjoy and feel proud of. I want to create a life where I feel happy, strong, and supported by those people. My dreams give me motivation every day because they reminds me of what I'm working toward. ជានេះគឺជាពាក្យកលឹះដែលខ្ញុំបានដកស្រង់នៅក្នុងអត្ថបទរបស់វាណា vocabulary. Vocabulary គឺពាក្យកលឹះណា dream, dream, dream គឺថាក្តីសុបិនក្តីស្រមៃ imagine, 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 imagine បាទគេថាស្រមៃស្រមៃសម័យការស្រមៃសម័យ confident, confident គឺយើងប្រែថាទំនុកចិត្តការជឿជាក់លើខ្លួនឯងបាទមានទំនុកចិត្តច្បាស់លាស់ skill, skill យើងប្រែថាជំនាញ travel, travel ឬទៅ travel បាទ travel គេថាការធ្វើដំណើរបាទ travel, travel ការធ្វើដំណើរខ្លះទៅក៏អាន travel បើត្រូវក៏អាន travel អញ្ចឹងភាសាគឺសំខាន់វាការអនុវត្តបាទនិយាយជាមួយគ្នាទៅវិញទៅមកយើងវាអាចស្ដាប់គ្នាបានអញ្ចឹងវាសំខាន់លើអត្ថបទដែលយើងអាចបកប្រែបានយើងអាចសរសេរបាន OK. Experience, experience គឺថាបទពិសោធន៍បាទ proud, proud, proud ខ្លះទៅក៏ proud, proud យើងថាមោទនភាព proud មោទនភាព support, support គឺថាទំនុកបំរុងបាទ motivation, motivation គឺថាលើកទឹកចិត្តការលើកទឹកចិត្តបាទ motivation យើងទៅចេះលើកទឹកចិត្ត remind, remind គឺថារំលឹក to work, to work, to work ខ្លះថា to work បាទ to work ដែលឆ្ពោះទៅមុខដំណើរទៅមុខបាទហើយយើងទៅអាននិងធ្វើការបកប្រែនៅអត្ថបទរបស់យើងតែម្ដង My dream បាទ my dream នេះបាទគឺក្តីសុបិនរបស់ខ្ញុំ My dream helps me imagine the kind of future I want to build. អញ្ចឹងមកថាក្តីសុបិនដ៏ធំបំផុតរបស់ខ្ញុំបាទក្តីធំបំផុតមួយរបស់ខ្ញុំគឺធំឡើងអឺ My dream helps me imagine the kind of future I want to build. ដែលក្តីសុបិនរបស់ខ្ញុំ ជួយឲ្យខ្ញុំមើលអនាគតដែលខ្ញុំចង់កសាងអញ្ចឹងថាក្តីសុបិនរបស់ខ្ញុំជួយឲ្យខ្ញុំសម្រេចបាទសម្រេចនៅក្តីស្រមៃរបស់ខ្ញុំនៅថ្ងៃអនាគត។ បាទដែលខ្ញុំនឹងកសាង One my biggest dream is to grow into a confident and kind person who makes a positive difference. That's one of my biggest dream តែក្តីសុបិនដ៏ធំបំផុតមួយរបស់ខ្ញុំបាទ is to grow into the confident គឺការធំឡើងជាមនុស្សដែលមានទំនុកចិត្តបាទទំនុកចិត្ត and the kind persons who make the motivate difference និងចិត្តល្អបាទនឹងក្លាយទៅជាមនុស្សដែលមានសប្បុរសដែលធ្វើឲ្យមានភាពខុសគ្នាជាវិជ្ជមានអញ្ចឹងក្តីស្រមៃរបស់គាត់បាទគឺគាត់នឹងធំមួយគឺធ្វើគាត់នឹងមានទំនុកចិត្តហើយក្លាយទៅជាមនុស្សម្នាក់ដែលចិត្តល្អបាទនិងគិតអ្វីដែលវិជ្ជមានបាទគិតអ្វីដែលខុសភាពខុសគ្នាជាវិជ្ជមានអញ្ចឹងគាត់គិតអ្វីដែលជាវិជ្ជមាន I dream of learning many new things so I can use my skill to help other ដែលខ្ញុំអីបាទខ្ញុំសុបិនចង់រៀនរឿងថ្មីថ្មីជាច្រើនណាខ្ញុំសុបិនតែចង់រៀនពីអ្វីអ្វីជាច្រើនបាទពីអ្វីថ្មីថ្មីរៀនពីអ្វីថ្មីថ្មីជាច្រើន So I can use my skill to help other ដូច្នេះខ្ញុំអាចប្រើជំនាញរបស់ខ្ញុំដើម្បីជួយអ្នកដទៃដូច្នេះខ្ញុំអាចប្រើជំនាញរបស់ខ្ញុំបាទនឹងប្រើជំនាញរបស់ខ្ញុំដើម្បីជួយទៅដល់អ្នកផ្សេងទៀតទៅដល់អ្នកដទៃទៀតបាទ I also hope to travel to different countries and experience new culture. ខ្ញុំសង្ឃឹមបាទមែនទេខ្ញុំក៏សង្ឃឹមថានឹងធ្វើដំណើរទៅកាន់ប្រទេសផ្សេងផ្សេងគ្នាបាទ I also hope to travel ខ្ញុំសង្ឃឹមថាខ្ញុំធ្វើដំណើរទៅកាន់ប្រទេស different countries បណ្ដាប្រទេសផ្សេងផ្សេងគ្នាហើយបទពិសោធន៍ថ្មីថ្មីបាទអីបទពិសោធន៍ experience new culture នឹងជួបប្រទេសនៅវប្បធម៌ថ្មីថ្មីផងដែរអញ្ចឹងយើងនឹងជួបប្រសពជាមួយនឹងវប្បធម៌ជាច្រើនដល់ពេលដែលយើងទៅដល់ប្រទេសផ្សេងផ្សេង As other dream I have is to work in a job I enjoy and feel proud of. ក្តីសុបិនមួយទៀតបាទ and other dream ក្តីសុបិនមួយទៀតដែលខ្ញុំមានគឺធ្វើការងារដែលខ្ញុំរីគឺធ្វើការងារដែលខ្ញុំរីថាក្តីសុបិនមួយទៀតគឺខ្ញុំចង់មានការងារមួយបាទចង់ធ្វើការងារមួយគឺការងារដែលខ្ញុំពេញចិត្ត and feel proud of នឹងមានមោទនភាពយ៉ាងក្តីសុបិនមួយទៀតហ្នឹងគឺខ្ញុំចង់មានចង់ធ្វើការងារមួយដែលខ្ញុំរីករាយនិងមានមោទនភាពបាទអញ្ចឹងក្តីសុបិនមួយទៀតរបស់គាត់ហ្នឹងគឺគាត់ចង់ធ្វើការងារមួយដែលគាត់ពេញចិត្តហើយគឺគាត់មានសេចក្តីសោមនស្សរីករាយគឺគាត់មានមោទនភាពចំពោះខ្លួនគាត់ I want to create a life where I feel happy, strong, and support by good people. ខ្ញុំចង់បង្កើតជីវិតមួយបាទដែលខ្ញុំមានអារម្មណ៍សប្បាយរីករាយមានអារម្មណ៍សប្បាយរីករាយហើយរឹងមាំនឹងត្រូវបានគ្រប់គ្រងពីមនុស្សជាច្រើនមនុស្សល្អជាច្រើន។ My dream give me motivations every day because they reminds me of what I'm working toward. បាទថាក្តីសុបិនរបស់ខ្ញុំបាទនឹងផ្ដល់ឲ្យខ្ញុំនៅការលើកទឹកចិត្តជារៀងរាល់ថ្ងៃពីព្រោះវារំលឹកខ្ញុំអំពីអ្វីដែលខ្ញុំកំពុងខិតខំបាទអញ្ចឹងខ្ញុំមានអារម្មណ៍នេះ my dream តែក្តីសុបិនរបស់ខ្ញុំបានជួយលើកទឹកចិត្តខ្ញុំជារៀងរាល់ថ្ងៃបាទជួយលើកទឹកចិត្តជារៀងរាល់ថ្ងៃពីព្រោះអីបាទពីព្រោះវាបានជួយពីព្រោះវាបានរំលឹកខ្ញុំអំពីអ្វីដែលខ្ញុំខិតខំបាទអំពីអ្វីដែលខ្ញុំខិតបាទសម្រាប់អត្ថបទមួយនេះគឺខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនហើយចាំជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។